មហាបរិណិព្វានសូត្រកសែតទី1ចំហៀងទី2មនាលភិក្ខុទាំងឡាយតថាគតនឹងសម្ដែងអបរិហានិយធម៌7ដតីទៀតដល់អ្នកទាំងឡាយចូលអ្នកទាំងឡាយស្ដាប់ភាសិតនោះចូលប្រុងធ្វើទុកក្នុងចិត្តដោយល្អចោះតថាគតនឹងសម្ដែងប្រាប់ពួកភិក្ខុទាំងនោះទទួលព្រះបន្ទូលនៃព្រះមានព្រះភិក្ខុដោយពាក្យថាព្រះករុណាព្រះអង្គព្រះមានព្រះភិក្ខុទ្រង់ត្រាស់ដូច្នេះថាមនាលភិក្ខុទាំងឡាយបើពួកភិក្ខុនឹងចម្រើនអនិច្ចសញ្ញាសេចក្តីសង្កល់ដែលកើតជាមួយនឹងអនិច្ចានុបស្សនាពេចម្រើនអនត្តាអនត្តសញ្ញាសេចក្តីសង្កល់ដែលកើតជាមួយនឹងអនត្តានុបស្សនាចម្រើនអសុភសញ្ញាសេចក្តីសង្កល់នៅអាការៈ32ថាមិនស្អាតចម្រើនអទិនវៈសញ្ញាសេចក្តីសង្កល់នៅកាយថាមានទោសចម្រើនបហានសញ្ញាសេចក្តីសង្កល់ក្នុងការលះនៅអកុសលវិតកៈចម្រើនវិរិយកសញ្ញាសេចក្តីសង្កល់ក្នុងព្រះនិព្វានដែលប្រាសចាកដំរេកចម្រើននិរោធសញ្ញាសេចក្តីសង្កល់ក្នុងព្រះនិព្វានថាគ្រឿងរលត់ទុក្ខអកាលត្រមណាមនាលភិក្ខុទាំងឡាយសេចក្តីចម្រើនតែងមានប្រកាសដល់ពួកភិក្ខុសេចក្តីសាបសូន្យមិនមានឡើយអកាលត្រមណោះមនាលភិក្ខុទាំងឡាយបើអបរិហានិយធម៌ទាំង7នេះនឹងឋិតនៅក្នុងពួកភិក្ខុឬពួកភិក្ខុប្រតិបត្តិក្នុងអបរិហានិយធម៌ទាំង7នេះអកាលត្រមណាមនាលភិក្ខុទាំងឡាយសេចក្តីចម្រើនតែងមានប្រកាសដល់ពួកភិក្ខុសេចក្តីសាបសូន្យមិនមានឡើយអកាលត្រមណោះមនាលភិក្ខុទាំងឡាយតថាគតនឹងសម្ដែងអបរិហានិយធម៌6ដតីទៀតដល់អ្នកទាំងឡាយចូលអ្នកទាំងឡាយស្ដាប់ភាសិតនោះចូលប្រុងធ្វើទុកក្នុងចិត្តដោយល្អចោះតថាគតនឹងសម្ដែងប្រាប់ពួកភិក្ខុទាំងនោះទទួលព្រះបន្ទូលនៃព្រះមានព្រះភិក្ខុដោយពាក្យថាព្រះករុណាព្រះអង្គព្រះមានព្រះភិក្ខុទ្រង់ត្រាស់ដូច្នេះថាមនាលភិក្ខុទាំងឡាយបើពួកភិក្ខុនឹងប្រុងតម្កល់កាយកម្មប្រកបដោយមេត្តាក្នុងសប្រមចារីទាំងឡាយទាំងក្នុងទីចំពោះមុខនិងទីកំបាំងមុខអស់កាលត្រមណាមនាលភិក្ខុទាំងឡាយសេចក្តីចម្រើនតែងមានប្រកាសដល់ពួកភិក្ខុសេចក្តីសាបសូន្យមិនមានឡើយអស់កាលត្រមណោះមនាលភិក្ខុទាំងឡាយបើពួកភិក្ខុនឹងប្រុងតម្កល់វិច័យកម្មប្រកបដោយមេត្តាពេប្រុងតម្កល់មโนកម្មប្រកបដោយមេត្តាក្នុងសត្វប្រមចារីទាំងឡាយទាំងក្នុងទីចំពោះមុខនិងក្នុងទីកំបាំងមុខអស់កាលត្រមណាមនាលភិក្ខុទាំងឡាយសេចក្តីចម្រើនតែងមានប្រកាសដល់ពួកភិក្ខុសេចក្តីសាបសូន្យមិនមានឡើយអស់កាលត្រមណោះមនាលភិក្ខុទាំងឡាយបើលៀបទាំងឡាយណាដែលប្រកបដោយធម៌ដែលបានមកដោយធម៌ដោយហើយទៅសំបីវត្ថុដែលគេដាក់ចុះក្នុងបាតពួកភិក្ខុមានការបរិភោគដោយមិនបាច់ចែករំលែកដោយលៀបទាំងឡាយមានសភាពយ៉ាងនោះគឺជាអ្នកមានការបរិភោគជាសាធារណៈជាមួយនឹងសប្រមចារីទាំងឡាយដែលមានសិលអស់កាលត្រមណាមនាលភិក្ខុទាំងឡាយសេចក្តីចម្រើនតែងមានប្រកាសដល់ពួកភិក្ខុសេចក្តីសាបសូន្យមិនមានឡើយអស់កាលត្រមណោះមនាលភិក្ខុទាំងឡាយសិលទាំងឡាយណាមិនដាច់មិនធ្លុះមិនប្រព្រឹត្តមិនប្រពាលជាសិលរបស់មនុស្សអ្នកជាមិនជាខ្ញុំតណ្ហាអ្នកប្រាជ្ញតែងសរសើរជាសិលមិនបានជ្រោកជ្រាកដោយតណ្ហានិងទិដ្ឋិជាសិលញ៉ាំងសមាធិឲ្យប្រព្រឹត្តទៅបានពួកភិក្ខុជាអ្នកមានសិលស្មើគ្នាដោយសប្រមចារីទាំងឡាយក្នុងសិលទាំងឡាយមានសភាពយ៉ាងនោះទាំងក្នុងទីចំពោះមុខនិងក្នុងទីកំបាំងមុខអស់កាលត្រមណាមនាលភិក្ខុទាំងឡាយសេចក្តីចម្រើនតែងមានប្រកាសដល់ពួកភិក្ខុសេចក្តីសាបសូន្យមិនមានឡើយអស់កាលត្រមណោះមនាលភិក្ខុទាំងឡាយទិដ្ឋិណាដែលឥតទោសជាទីស្រោចស្រង់សត្វប្រព្រឹត្តទៅដើម្បីអស់សេចក្តីទុក្ខដោយប្របីដល់អ្នកធ្វើតាមទិដ្ឋិនោះ
ពួកភិក្ខុជាអ្នកមានទិដ្ឋិស្មើគ្នាដោយសប្រមចារីទាំងឡាយក្នុងទិដ្ឋិមានសភាពយ៉ាងនោះទាំងក្នុងទីចំពោះមុខនិងក្នុងទីកំបាំងមុខអស់កាលត្រឹមណាមនាលភិក្ខុទាំងឡាយសេចក្តីចម្រើនតែងមានប្រកបដល់ពួកភិក្ខុសេចក្តីសាបសូន្យមិនមានឡើយអស់កាលត្រឹមនោះមានភិក្ខុទាំងឡាយបាអបរហានិយធម៌ទាំង6នេះនឹងឋិតនៅក្នុងពួកភិក្ខុឬពួកភិក្ខុប្រព្រឹត្តក្នុងអបរហានិយធម៌ទាំង6នេះអស់កាលត្រឹមណាមានភិក្ខុទាំងឡាយសេចក្តីចម្រើនតែងមានប្រកបដល់ពួកភិក្ខុសេចក្តីសាបសូន្យមិនមានឡើយអស់កាលត្រឹមនោះកាលដែលព្រះមានប្រភិកគង់លើភ្នំកិច្ចកោតទីក្រុងរាជក្រឹសនោះឯងទ្រង់ធ្វើធម្មីកថាជាច្រើនដល់ភិក្ខុទាំងឡាយយ៉ាងនេះថាសិលដូច្នេះសមាធិដូច្នេះបញ្ញាដូច្នេះសមាធិដែលអប់រំដោយសិលរមែងមានផលច្រើនមានអានិសង្សច្រើនបញ្ញាដែលអប់រំដោយសមាធិរមែងមានផលច្រើនមានអានិសង្សច្រើនចិត្តដែលអប់រំដោយបញ្ញារមែងរួចស្រឡះចាអាសវៈទាំងឡាយដោយប្របីពិតគឺកាមាសវៈធរជាគ្រឿងត្រាំគឺកាមភវាសវៈធរជាគ្រឿងត្រាំគឺភពអវិជ្ជាសវៈធរជាគ្រឿងត្រាំគឺអវិជ្ជាលំដាប់នោះព្រះមានប្រភិកទ្រង់គង់ក្នុងក្រុងរាជក្រឹសតាមសំគូដល់ពុទ្ធអជាស្រ័យហើយទ្រង់ត្រាស់ហៅព្រះអនន្តមានអាយុថាមនាលអនន្តមកយើងនឹងទៅកាន់ឧសៀនឈ្មោះអំពលតិកាព្រះអនន្តមានអាយុទទួលព្រះបន្ទូលព្រះមានប្រភិកដោយពាក្យថាព្រះករុណាព្រះអង្គតើព្រះមានប្រភិកទ្រង់ពុទ្ធដំណើរទៅដល់អំពលតិកាឧសៀនមួយអន្លើដោយភិក្ខុសង្ឃជាច្រើនបានឮថាព្រះមានប្រភិកទ្រង់គង់ក្នុងរាជាគិរកៈព្រះរាជដំណាក់នៅនីអំពលតិកាឧសៀននោះកាលព្រះមានប្រភិកគង់ក្នុងរាជាគិរកៈក្នុងអំពលតិកាឧសៀននោះឯងទ្រង់ធ្វើធម្មីកថាជាច្រើនដល់ភិក្ខុទាំងឡាយយ៉ាងនេះថាសិលដូច្នេះសមាធិដូច្នេះបញ្ញាដូច្នេះសមាធិដែលអប់រំដោយសិលរមែងមានផលច្រើនមានអានិសង្សច្រើនបញ្ញាដែលអប់រំដោយសមាធិរមែងមានផលច្រើនមានអានិសង្សច្រើនចិត្តដែលអប់រំដោយបញ្ញារមែងរួចស្រឡះចាអាសវៈទាំងឡាយដោយប្របីពិតគឺកាមាសវៈភវាសវៈអវិជ្ជាសវៈលោកព្រះមានប្រភិកទ្រង់គង់ក្នុងអំពលតិកាឧសៀនតាមសំគូដល់ពុទ្ធអជាស្រ័យហើយទ្រង់ត្រាស់នឹងព្រះអនន្តមានអាយុថាមនាលអនន្តមើកជើងនឹងទៅកាន់ស្រុកនាលន្ទាព្រះអនន្តមានអាយុទទួលព្រះបន្ទូលព្រះមានប្រភិកដោយពាក្យថាព្រះករុណាព្រះអង្គតើព្រះមានប្រភិកទ្រង់ស្ដេចទៅដល់ស្រុកនាលន្ទាមួយអន្លើដោយភិក្ខុសង្ឃជាច្រើនព្រះមានប្រភិកទ្រង់គង់ក្នុងបាវាតិកម្មពវ័នទីក្រុងនាលន្ទានោះលំដាប់នោះព្រះសារីបុត្រមានអាយុបានចូលទៅគាល់ព្រះមានប្រភិកលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះមានប្រភិកហើយអង្គុយក្នុងទីសំគូព្រះសារីបុត្រមានអាយុលុះអង្គុយក្នុងទីសំគូហើយក៏ក្រាបបង្គំទូលព្រះមានប្រភិកយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គជ្រះថ្លាក្នុងព្រះមានប្រភិកដោយហេតុយ៉ាងនេះថាសមណៈឬព្រាហ្មណ៍ដតីជាអ្នកត្រាស់ដឹងក្រៃលែងជាងព្រះមានប្រភិកក្នុងសម្ពោធិញ្ញាណមិនមានក្នុងអតីតកាលមិនមានក្នុងអនាគតកាលឬមិនមានក្នុងបច្ចុប្បន្នកាលនេះទេព្រះមានប្រភិកទ្រង់មានព្រះបន្ទូលថាមនាលសរិបុត្រអាសភិវាចាដែលអ្នកនិយាយនេះលឹះលុបពេកសីហនាតដែលអ្នកប្រកាន់ហើយបន្លឺឡើងហើយថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គជ្រះថ្លាក្នុងព្រះមានប្រភិកដោយហេតុយ៉ាងនេះថាសមណៈឬព្រាហ្មណ៍ដតីជាអ្នកត្រាស់ដឹងក្រៃលែងជាងព្រះមានប្រភិកក្នុងសម្ពោធិញ្ញាណមិនមានក្នុងអតីតកាលមិនមានក្នុងអនាគតកាលឬមិនមានក្នុងបច្ចុប្បន្នកាលនេះទេដូច្នេះជាសម្ដីដោយឡែកមនាលសរិបុត្រព្រះមានប្រភិកទាំងឡាយណាជាអរហន្តសម្មាសម្ពុទ្ធដែលមានក្នុងអតីតកាលព្រះមានប្រភិកទាំងអស់នោះអ្នកបានកំណត់ដឹងច្បាស់នៅចិត្តដោយចិត្តរបស់ខ្លួនថាព្រះមានប្រភិកទាំងនោះមានសិលយ៉ាងនេះដូច្នេះផងមានធម៌យ៉ាងនេះមានបញ្ញាយ៉ាងនេះមានធម៌ជាគ្រឿងនៅយ៉ាងនេះ
ព្រះមានព្រះភិក្ខុទាំងនោះមានចិត្តរួចច្រឡះហើយចាអាសវៈយ៉ាងនេះដូច្នេះដែរឬព្រះស្រីបុត្រមានអាយុក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដោយចម្រើនហេតុនោះខ្ញុំព្រះអង្គកំណត់ដឹងមិនបានទេមនាលស្រីបុត្រព្រះមានព្រះភិក្ខុទាំងឡាយណាជាអរហន្តសម្មាសម្ពុទ្ធដែលនឹងមានក្នុងអនាគតកាលព្រះមានព្រះភិក្ខុទាំងអស់នោះអ្នកបានកំណត់ដឹងច្បាស់នៅចិត្តដោយចិត្តរបស់ខ្លួនថាព្រះមានព្រះភិក្ខុទាំងនោះនឹងមានសិលយ៉ាងនេះដូច្នេះផងនឹងមានធម៌យ៉ាងនេះនឹងមានបញ្ញាយ៉ាងនេះនឹងមានធម៌ជាគ្រឿងនៅយ៉ាងនេះព្រះមានព្រះភិក្ខុទាំងនោះនឹងមានចិត្តរួចច្រឡះចាអាសវៈយ៉ាងនេះដូច្នេះដែរឬបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនោះខ្ញុំព្រះអង្គកំណត់ដឹងមិនបានទេមនាលសរិបុត្រតថាគតជាអរហន្តសម្មាសម្ពុទ្ធក្នុងកាលឥឡូវនេះអ្នកបានកំណត់ដឹងច្បាស់នៅចិត្តដោយចិត្តរបស់ខ្លួនថាព្រះមានព្រះភិក្ខុមានសិលយ៉ាងនេះដូច្នេះផងមានធម៌យ៉ាងនេះមានបញ្ញាយ៉ាងនេះមានធម៌ជាគ្រឿងនៅយ៉ាងនេះព្រះមានព្រះភិក្ខុមានចិត្តរួចច្រឡះហើយចាអាសវៈយ៉ាងនេះដូច្នេះដែរឬបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនោះខ្ញុំព្រះអង្គកំណត់ដឹងមិនបានទេមនាលសរិបុត្របើអ្នកគ្មានញាណជាគ្រឿងកំណត់ដឹងចិត្តរបស់ព្រះអរហន្តសម្មាសម្ពុទ្ធទាំងឡាយដែលមានក្នុងអតីតកាលអនាគតកាលបច្ចុប្បន្នកាលទាំងនោះទេមនាលសរិបុត្រមិនដាច់ឡើយក៏អ្នកពោលអាសភិវាចាដលឹះលុបនេះក្នុងកាលឥឡូវនេះអ្នកប្រកាន់បន្លឺឡើងហើយនៅសីហនាថដោយមាំមួនថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គជ្រះថ្លាក្នុងព្រះមានព្រះភិក្ខុដោយហេតុយ៉ាងនេះថាសមណៈឬព្រាហ្មណ៍ដតីជាអ្នកត្រាស់ដឹងក្រៃលែងជាងព្រះមានព្រះភិក្ខុក្នុងសម្ពោធិញ្ញាណមិនមានក្នុងអតីតកាលមិនមានក្នុងអនាគតកាលឬមិនមានក្នុងបច្ចុប្បន្នកាលនេះបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គគ្មានញាណជាគ្រឿងកំណត់ដឹងនៅចិត្តរបស់ព្រះអរហន្តសម្មាសម្ពុទ្ធទាំងឡាយដែលមានក្នុងអតីតកាលអនាគតកាលនិងបច្ចុប្បន្នកាលទេតែថាខ្ញុំព្រះអង្គដឹងច្បាស់តាមទំនើងធម៌បបិទ្ធព្រះអង្គដ៏ចម្រើនប្រៀបដូចទីក្រុងដែលតាំងនៅក្នុងទីបំផុតដែនរបស់ស្ដេចដែលមានទ្វារមាំមានកំផែងនិងខ្លោងទ្វារដ៏មាំមួនមានទ្វារតែមួយក្នុងទីក្រុងនោះមានអ្នកចាំយាមទ្វារជាបណ្ឌិតឆ្លៀសវៃមានប្រាជ្ញាខាត់ហាមពួកមនុស្សដែលមិនស្គាល់ឲ្យតែពួកមនុស្សដែលស្គាល់ចូលទៅនាយទ្វារនោះក៏ដើរទៅតាមផ្លូវដើម្បីពិនិត្យមើលជុំវិញទីក្រុងនោះក៏មិនឃើញនៅទីកំផែងឬចន្លោះកំផែងដែលហើយទៅសំបីតែប្រហោងល្មើមសត្វឆ្មាចេញបានក៏មិនឃើញឡើយនាយទ្វារនោះក៏មានសេចក្តីយល់យ៉ាងនេះថាពួកសត្វណានិមួយដែលមានកាយធំចូលមកកាន់ទីក្រុងនេះក្តីចេញទៅក្តីពួកសត្វទាំងអស់នោះគង់ចូលឬចេញតាមទ្វារនេះយ៉ាងណាមិញបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គដឹងច្បាស់តាមទំនើងធម៌ក៏យ៉ាងនោះឯងបបិទ្ធព្រះអង្គដ៏ចម្រើនព្រះមានព្រះភិក្ខុទាំងឡាយណាជាអរហន្តសម្មាសម្ពុទ្ធដែលមានក្នុងអតីតកាលព្រះមានព្រះភិក្ខុទាំងអស់នោះបានលះនិវរណធម៌ទាំង5ដែលជាឧបកិលេសរបស់ចិត្តជាធម៌ធ្វើប្រាជ្ញាឲ្យថយកម្លាំងទ្រូងមានព្រះហឫទ័យតម្កល់មាំល្អក្នុងសតបដ្ឋានទាំង4ចម្រើនពោឆាងគៈ7ដោយពិតទ្រូងត្រាស់ដឹងហើយនៅអនុត្តរសម្មាសម្ពោធិញ្ញាណបបិទ្ធព្រះអង្គដ៏ចម្រើនមួយទៀតព្រះមានព្រះភិក្ខុទាំងឡាយណាជាអរហន្តសម្មាសម្ពុទ្ធដែលនឹងមានក្នុងអនាគតកាលព្រះមានព្រះភិក្ខុទាំងអស់នោះនឹងលះនៅនិវរណធម៌ទាំង5ដែលជាឧបកិលេសរបស់ចិត្តជាធម៌ធ្វើប្រាជ្ញាឲ្យថយកម្លាំងមានព្រះហឫទ័យតម្កល់មាំល្អក្នុងសតបដ្ឋានទាំង4ចម្រើនពោឆាងគៈទាំង7ដោយពិតហើយនឹងបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណបបិទ្ធព្រះអង្គដោយចម្រើនមួយវិញទៀតព្រះមានព្រះភិក្ខុជាអរហន្តសម្មាសម្ពុទ្ធក្នុងបច្ចុប្បន្នកាលនេះក៏លះនិវរណធម៌ទាំង5ដែលជាឧបកិលេសរបស់ចិត្តជាធម៌ធ្វើប្រាជ្ញាឲ្យថយកម្លាំងទ្រង់មានព្រះហឫទ័យតម្កល់មាំល្អក្នុងសតបដ្ឋានទាំង4ចម្រើនពោឆាងគៈទាំង7ដោយពិតហើយត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណព្រះមានព្រះភិក្ខុ
cuông khnông ba va tị cầm bẹ vón tiếp sọc nề lan tiền nụ ảnh truông thơ thò mi kết tha chỉ trán đo bị khẩu tình lai dạng nít tha sờ đôi chân này sma thị đôi chân này bà nhà đôi chân này sma thị đã ọp rùm đòi sờ hào y rùm mê nhìn phò trán miên an y sông trán bà nhà đã ọp rùm đòi sma thị hào y rùm mê nhìn phò trán miên an y sông trán chất đã ọp rùm đòi bà nhà hào y tay như rút sờ lạc cha a sờ vẹt tương lai đại bật cứ ca ma sờ vẹt phê viê sờ vẹt ạ vị chia sờ vẹt kriya đại bà miên bà phía cuông nơi khăn ông sọc nê lan tía tam xóm cu ở đó bút thả chia sài hỏi trung tra hai bà an non miên ở dụ thả mình yêu an non mập dương ngừng tư căn ba đà lị kriềm bà an non miên ở dụ tử tù bà bà tù bà miên bà phía đòi bịa thả bà cả rô na bà ông ព្រះមានប្រភិយស្ដេចទៅដល់ប៉ាដលិក្រាមព្រមដោយភិក្ខុសង្ឃជាច្រើនពួកឧបាសកនៅក្នុងប៉ាដលិក្រាមបានលើដំណឹងថាព្រះមានប្រភិយទ្រង់ស្ដេចមកដល់ប៉ាដលិក្រាមហើយទៅពួកឧបាសកនៅក្នុងប៉ាដលិក្រាមនាំគ្នាចូលទៅគាល់ព្រះមានប្រភិយលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះមានប្រភិយហើយអង្គុយក្នុងទីសំគួរ ពុបបាសកនៅក្នុងបាដលិក្រាមលោកអង្គុយក្នុងទីដ៏សំគួរហើយក៏ក្រាបបង្គំទូលព្រះមានព្រះភិយយ៉ាងនេះថាបបិទ្ធព្រះអង្គដោយចម្រើនសូមព្រះមានព្រះភិយទទួលផ្ទះសំណាក់របស់យើងខ្ញុំព្រះអង្គទាំងឡាយព្រះមានព្រះភិយទ្រង់ទទួលដោយតណ្ហៃភាពឯពុបបាសកនៅក្នុងបាដលិក្រាមបានលើបានដឹងថា ព្រះមានព្រះភិយទ្រង់ទទួលហើយក៏ក្រោកចាអាសនៈថ្វាយបង្គំព្រះមានព្រះភិយធ្វើប្រតិសិនហើយចូលទៅកាន់ផ្ទះសំណាក់លុះចូលទៅដល់ហើយក៏ក្រាលផ្ទះសំណាក់ឲ្យមានកម្រាលក្រាលសពកន្លែងហើយតាក់តែងអាសនៈតម្កល់ក្អមទឹករៀបចំប្រទីបប្រេងរួចចូលទៅគាល់ព្រះមានព្រះភិយ លុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះមានព្រះភិយហើយក៏ឋិតនៅក្នុងទីសំគួរពួកបាសកនៅក្នុងបាដលិក្រាមលុះឋិតនៅក្នុងទីដ៏សំគួរហើយបានក្រាបបង្គំទូលព្រះមានព្រះភិយយ៉ាងនេះថាបបិទ្ធព្រះអង្គដោយចម្រើនផ្ទះសំណាក់យើងខ្ញុំព្រះអង្គបានក្រាលកម្រាលសពកន្លែងហើយ អាសនៈទាំងឡាយយើងខ្ញុំព្រះអង្គបានតាក់តែងហើយក្អមទឹកយើងខ្ញុំព្រះអង្គបានតម្កល់ទុកហើយប្រតិប្រេងយើងខ្ញុំព្រះអង្គបានរៀបចំហើយបបិទ្ធព្រះអង្គដោយចម្រើនសូមព្រះមានព្រះភិយសម្គាល់នៅកាលគួរក្នុងកាលឥឡូវនេះលំដាប់នោះឯងព្រះមានព្រះភិយទ្រង់ស្បងនឹងបាបចីវរក្នុងប្រព័ន្ធហសម័យហើយទ្រង់ស្ដេចចូលទៅកាន់ផ្ទះសំណាក់ព្រមដោយភិក្ខុសង្ឃ ហើយទ្រង់ស្ដេចទៅដល់ហើយទ្រង់ជំរះព្រះបាទីហើយស្ដេចចូលទៅកាន់ផ្ទះសំណាក់ទ្រង់គួងបែរប្រភៈទៅទិសខាងកើតផ្អែកនឹងសសរកណ្ដាលឯភិក្ខុសង្ឃក៏លៀងបាទីរាល់រូបចូលទៅកាន់ផ្ទះសំណាក់ហើយអង្គុយបែរមុខទៅទិសខាងកើតផ្អែកនឹងជញ្ជាំងខាងលិចគាល់ព្រះមានព្រះភិក្ខុ ពុបបាសកនៅក្នុងបាដលិក្រាមបានលៀងជើងរួចហើយចូលទៅកាន់ផ្ទះសំណាក់អង្គុយបែរមុខទៅទិសខាងលិចឯនឹងជញ្ជាំងខាងកើតគាល់ព្រះមានព្រះភិយដែរលំដាប់នោះព្រះមានព្រះភិយត្រាស់នឹងពួកឧបាសកអ្នកបាដលិក្រាមថាមានកហបតីទាំងឡាយទោះនៃបុគ្គលទុសិលនៃសីលវិបត្តិនេះមាន 5 ប្រការ ទោះប្រាំប្រការនោះតើដូចម្តេចមនាលកហបតីទាំងឡាយបុគ្គលទ្រុសិលវិបត្តចៈសិលក្នុងសាសនានេះតែងដល់នៅសេចក្តីវិនិច្ឆ័យនៃភោគៈដធម្មមានសេចក្តីប្រមាទជាហេតុនេះជាទោសទី1នៃបុគ្គលទ្រុសិលនៃសីលវិបត្តមនាលកហបតីទាំងឡាយមួយទៀតកត្តសាប់ដ៏អាក្រក់នៃបុគ្គលទ្រុសិលវិបត្តចៈសិលតែងផ្សាយទៅសពទិស នេះជាទោសទី2នៃបុគ្គលទ្រុសិលនៃសីលវិបត្តមនាលកហបតីទាំងឡាយមួយទៀតបុគ្គលទ្រុសិលវិបត្តចៈសិលទោះចូលទៅរកបរិស័ទណាគឺខត្តយៈបរិស័ទក្តីព្រាហ្មណៈបរិស័ទក្តីកហបតិបរិស័ទក្តីសមណៈបរិស័ទក្តីជាអ្នកមិនឃ្លាវឃ្លាចូលទៅទាំង
yên ổn ní chế tốt tí bay nay bực quà trụ xa nay xây lạ vị bạc. Mình yên cả hạp ở đây tương lai mùi tiết bực quà trụ xa vị bạc chả xa chia bực quà vùng về anh thơ mẹ rạng cá ní chế tốt tí buôn nay bực quà trụ xa nay xây lạ vị bạc. Mình cả hạp ở đây tương lai mùi tiết bực quà trụ xa vị bạc chả xa lúc bài thê riêng cài tư khang mục ổng bì xích đầy sạp tư rồi mẹ anh cài khnông cầm lạc tệ rạch hán bài ạ sâu rạc cài nà rũ ní chế tố tì prám nây bực quà trụ sở nây xây lạ vị bạc. Mình yêu cả hạ bà đây tình lái tố nây bực quà trụ sở nây xây lạ vị bạc miên prám bà ca nị ai. Mình yêu cả hạ bà đây tình lái á ní xong nây bực quà miên sở nây xây lạ xàm bà tiên nít miên prám bà ca. Anh xong pram bạc ca nốt ta đôi mà đạch khá. Mình yêu cả hạ bà đây tương lai bộ côn miền sân đoàn prơm đòi sân khlong lộp ní. Rồi mẹ anh ban cùng nơ trọp đợt thống đại miền sức đây mình bảo mát chỉ hẹp. Ní chi anh xong tìm mối nay bộ côn miền sân nay xây lẹ xàm bà tì. Mình yêu cả hạ bà đây tương lai mùi tiết cất tờ sạp đo bì rú rồi bỏ bộ côn miền sân đoàn prơm đòi sân tay anh xài tờ sạp tứ. Ní chi anh xong tì phí nay bực quà miền sân nay xây lạ xàm bà tìa. Mình yêu cả hạp ở đây tương lai mùi tiết bực quà miền sân đoàn prơm đòi sân tu châu tờ rơ bò rì sát nà nà. Cư khá tì dạ bò rì sát cơ đấy, priê mà nạ bò rì sát cơ đấy, cả hạp ở tệ bò rì sát cơ đấy, xa mà nạ bò rì sát cơ đấy, chi bực quà miền sân đầy khliều khlá. Châu tư đại ca mình yên ổn, ní chi anh xong tì bấy nay bực quà miền sân nay xây lạ xàm bà tìa. Mình yêu cả hạp ở đây tương lai mùi tiết bực quà miền sân đoàn prơm đòi sân chia bực quà mình đồng về anh thơ mẹ rạng cá ní chi anh xong tì buôn nay bực quà miền sân nay xây lạ xàm bà tìa. Mình yêu cả hạp ở đây tương lai mùi tiết bực quà miền sân đoàn prơm đòi sân lúc bài thê riêng cài khang mục ổng bì xích đầy sạp tử rồi mẹ anh cài khnông lô cư mà nụ sốc cơ tệ nâng thàn xù. Ní chi anh xong tì prám nay bực quà miền sân nay xây lạ xàm bà tìa. Mình yêu cả hạp ở đây tương lai anh xong nay bực quà miền sân nay xây lạ xàm bà tìa miền prám bà ca nỉ anh. Lâm đạp nụ bà miền bà phía trung nhang bộ bà sọ nẹ bà đã lị kriếm ai khơn cho bà ai xa mà tiến ai khliêu khlá ai rì chơi riêng đau thò mì kà thà ai rì trầy chì chán hai trung bình chôn tơ đau bà bột tà đầy kà thà. Mình yêu cả hạ bà đầy tương lai rì trầy ai hai cho nẹ tương lai xung con lâu cao đò xóm cua nông ca lì lâu nì chó bộ bà sọ nẹ bà đã lị kriếm tà tùl bà bình tù nây bà miền bà phía đầy bìa ថាព្រះករុណាព្រះអង្គហើយក្រោកអំពីអាសនៈថ្វាយបង្គំលាព្រះមានព្រះភិយធ្វើប្រទះសិនហើយចេញទៅការដែលពួកឧបាសកអ្នកតាដលិក្រាមចេញទៅមិនយូរប៉ុន្មានព្រះមានព្រះភិយក៏ទ្រង់ស្ដេចចូលទៅកាន់ផ្ទះស្ងាត់សម័យនោះឯងសនិធៈនិងវាសកាព្រាមជាមហាមាត្រក្នុងដែនមគធៈនាំគ្នាសាងក្រុងក្នុងតាដលិក្រាម ដើម្បីការពារពួកស្ដេចក្នុងដែនវាជីសម័យនោះឯងទេវតាច្រើនពួកចំនួនមួយពាន់គុនមើលទីដីសង់ផ្ទះក្នុងតាដលិក្រាមពួកទេវតាដែលមានសៈធំគុនមើលទីដីសង់ផ្ទះក្នុងប្រទេសណាចិត្តរបស់ស្ដេចនិងរាជមហាមាត្រទាំងឡាយដែលមានសៈធំក៏ឱនទៅដើម្បីសាងនិវេសស្ថានក្នុងប្រទេសនោះ ពួកទេវតាដែលមានសក្តានុពលកណ្ដាលគុនមើលទីដីសង់ផ្ទះក្នុងប្រទេសណាចិត្តរបស់ស្ដេចនិងរាជមហាមាត្រទាំងឡាយដែលមានសក្តានុពលកណ្ដាលក៏ឱនទៅដើម្បីសាងនិវេសស្ថានក្នុងប្រទេសនោះពួកទេវតាដែលមានសក្តានុពលគុនមើលទីដីសង់ផ្ទះក្នុងប្រទេសណាចិត្តរបស់ស្ដេចនិងរាជមហាមាត្រទាំងឡាយដែលមានសក្តានុពល ទៀតក៏ឱនទៅដើម្បីសាងនិវេសស្ថានក្នុងប្រទេសនោះព្រះមានព្រះភិយបានតើតឃើញពួកទេវតាទាំងនោះចំនួន1000កំពុងគន់មើលទីដីសង់ផ្ទះក្នុងបាដលិក្រាមដោយទិពចក្ខុដ៏បរិសុទ្ធកន្លងបងនៅចក្ខុជារបស់មនុស្សសាមញ្ញ
ตอประเมียนประเพียตรวงตาลางขนองปัจโจสะสมัยในเรียตรัยหายตรหายเปรอนอนมีนายุธามนีละนอนเนนานอนอมคเนียสางกรองขนองปาดลิเกรียมเปรอนอนมีนายุกราบังกุมตูลธาบอปัดเปรอองดอยจำราญสนิเทะนังวาสการะเปรียมเจียมหามาตขนองดานแม่กะเทะนอมคเนียสางกรองขนองปาดลิเกรียมดำใบกาเปียปุสบัดฝัดจีព្រះអង្គទ្រង់ត្រាស់ថាមនីលអណ្ណនស្ដេចទេវរាជបានប្រឹក្សាជាមួយនឹងពួកទេវតាដែលស្ថិតនៅក្នុងឋានតាវតឹងយ៉ាងណាមិញមនីលអណ្ណនសនីធៈនិងវាសការព្រាមជាមហាមាតក្នុងដែនមគធៈនាំគ្នាសាងក្រុងក្នុងតាដលិក្រាមដើម្បីការពារពួកស្ដេចវច្ចីក៏ដូច្នោះដែរមនីលអណ្ណនក្នុងទីនេះតថាគតបានឃើញពួកទេវតាជាច្រើនទាំងពាន់កំពុងគន់មើលទីដីសង់ផ្ទះក្នុងបាដលិក្រាមដោយទិពចក្ខុដ៏បរិសុទ្ធកណ្ដោបងនៅចក្ខុជារបស់មនុស្សសាមញ្ញពួកទេវតាដែលមានសក្ធំគន់មើលទីដីសង់ផ្ទះក្នុងប្រទេសណាចិត្តរបស់ស្ដេចនិងរាជៈមហាមាតទាំងឡាយដែលមានសក្ធំក៏អោនទៅដើម្បីសាងនិវេសស្ថានក្នុងប្រទេសនោះពួកទេវតាដែលមានសក្តិយ៉ាងកណ្ដាលគន់មើលទីដីសង់ផ្ទះក្នុងប្រទេសណាចិត្តរបស់ស្ដេចនិងរាជៈមហាមាតទាំងឡាយដែលមានសក្តិយ៉ាងកណ្ដាលក៏អោនទៅដើម្បីសាងនិវេសស្ថានក្នុងប្រទេសនោះពួកទេវតាដែលមានសក្តិទៀតគន់មើលទីដីសង់ផ្ទះក្នុងប្រទេសណាចិត្តរបស់ស្ដេចនិងរាជមហាមាតទាំងឡាយដែលមានសក្តិទៀតក៏អោនទៅដើម្បីសាងនិវេសស្ថានក្នុងប្រទេសនោះ